នៅក្នុងវីដេអូនេះយើងនឹងពិនិត្យមើលអំពីរបៀបប្រើប្រាស់ Line Stakeout នៅក្នុងកម្មវិធី Nuwa ដែលកម្មវិធី Nuwa ត្រូវបានបង្កើតឡើងដោយក្រុមហ៊ុន Tesos សម្រាប់ប្រើប្រាស់ជាមួយនឹង DGPS Mark David ហើយនិង Oscar ហើយ Line Stakeout អាចត្រូវបានប្រើប្រាស់នៅក្នុងការងារជាច្រើនជាពិសេសនៅក្នុងការងារសាងសង់ហើយនិងវិស្វកម្មឧទាហរណ៍ដូចជាការងារស្វែងរកចំណុចដើម្បីដាក់បង្គោលផ្លូវជាដើមមុននឹងធ្វើការពិនិត្យមើលការប្រើប្រាស់កម្មវិធី Nuwa សម្រាប់ការងារ Line Stakeout ជាដំបូងគឺយើងត្រូវធ្វើការស្វែងយល់ពីគន្លឹះមួយចំនួនដែលមាននៅក្នុង Option របស់ Line Stakeout ដែលជាទូទៅប្រភេទ Line នៅក្នុង Stakeout គឺយើងច្រើនតែប្រើប្រាស់ Straight Line ដូចបង្ហាញនៅលើនេះដែលនៅលើ Straight Line ឬក៏បន្ទាត់ត្រង់នេះគឺកើតឡើងដោយចំណុច A ហើយនិងចំណុច B ហើយដែលចំណុច A យើងហៅថា Start Point ចំណុច A ចំណុច B យើងហៅថា End Point ពីគន្លឹះមួយទៀតដែលយើងត្រូវដឹងគឺយើងហៅថា Start Mileage ដែលវាមានន័យថាគឺជាចំណុចចាប់ផ្ដើមនៃការរាប់ចម្ងាយនៅលើបន្ទាត់ Stakeout របស់យើងហើយប្រសិនបើយើង Set Start Mileage នេះស្មើនឹង0បានន័យថាយើងនឹងយកចំណុច Start Point របស់យើងដែលតាំងដោយអក្សរ A នេះគឺជាចំណុចចាប់ដើមនៃការរាប់ចម្ងាយតែបានន័យថាប្រសិនបើយើង Stakeout ទៅលើចំណុចចាប់ដើម A នេះ Mile របស់យើងវានឹងបង្ហាញស្មើនឹង0ហើយប្រសិនបើយើង Set Start Mileage នេះស្មើទៅនឹង50ម៉ែត្របានន័យថាវានឹងធ្វើការរាប់ចម្ងាយ0នៅចម្ងាយ50ម៉ែត្រពីចំណុច A នេះដូច្នេះប្រសិនបើខ្ញុំធ្វើការ stake out នៅលើចំណុច A នេះនៅពេលនោះកម្មវិធី Nuwa នឹងធ្វើការបង្ហាញ mile នេះគឺស្មើទៅនឹង50ម៉ែត្រដែលមានន័យថាចំណុចដែលយើងកំពុង stake out នេះគឺមានរយៈចម្ងាយស្មើទៅនឹង50ម៉ែត្រចេញពីចំណុច0ដែលយើងបានកំណត់នៅត្រង់ចំណុចនេះហើយប្រសិនបើយើងធ្វើការ stake out ទៅលើចំណុចបន្តទៀតឧទាហរណ៍ថានៅរយៈចម្ងាយស្មើទៅនឹង20ម៉ែត្រចេញពីចំណុច A នេះនៅពេលនោះកម្មវិធី Nuwa នឹងបង្ហាញលេខ mile នេះគឺស្មើទៅនឹង70ម៉ែត្រពីគន្លឹះមួយទៀតដែលយើងត្រូវដឹងគឺយើងហៅថា interval ដែល interval នេះគឺសំដៅទៅលើចម្ងាយដែលយើងចង់ក្រិតនៅលើបន្ទាត់នេះដើម្បីធ្វើការ stake out ឧទាហរណ៍នៅក្នុងករណីនេះខ្ញុំបានកំណត់ interval ស្មើទៅនឹង50ម៉ែត្រដូច្នេះនៅពេលដែលយើងធ្វើការ stake out ប៉ែកទៅលើ interval នេះគឺវានឹងបង្កើត virtual point បានន័យថាជា point ម្ដងសិនដែលចាប់ផ្ដើមចេញពីចំណុច A ហើយបន្តមកទៀតប្រសិនបើយើងคลิกលើប៊ូតុង next point ពេលហ្នឹងវានឹង stake out មកកាន់ចំណុចនៅលើបន្ទាត់ដែលមានរយៈចម្ងាយស្មើទៅនឹង50ម៉ែត្រចេញពីចំណុចទី1នេះហើយប្រសិនបើយើងចុចទៅលើប៊ូតុង next point ម្ដងទៀតវានឹងធ្វើការ stake out ទៅលើចំណុចនេះដែលមានរយៈចម្ងាយស្មើទៅនឹង50ម៉ែត្រចេញពីចំណុចនេះឬក៏100ម៉ែត្រចេញពីចំណុចចាប់ផ្ដើមពាក្យគន្លឹះចុងក្រោយដែលយើងត្រូវធ្វើការស្វែងយល់គឺយើងហៅថា offset ឧទាហរណ៍ថាប្រសិនបើខ្ញុំ set offset នេះស្មើទៅនឹង20ម៉ែត្រពេលនោះកម្មវិធី Nuwa នឹងធ្វើការបង្កើត virtual line ដែលមានរយៈចម្ងាយស្មើទៅនឹង20ម៉ែត្រនៅទិសខាងស្ដាំនៃបន្ទាត់ AB នេះហើយវានឹងធ្វើការ stake out ទៅបែរទៅលើបន្ទាត់ offset នេះដោយវាមិនធៀបជាមួយនឹងបន្ទាត់ដើមនេះទេហើយប្រសិនបើខ្ញុំ set offset នេះស្មើទៅនឹងដក20ម៉ែត្រពេលនឹងមានធ្វើការបង្កើតបន្ទាត់ offset ដែលស្ថិតនៅទិសខាងឆ្វេងនៃបន្ទាត់ AB របស់យើងដូច្នេះដើម្បីធ្វើ line stake out បានទី1គឺយើងត្រូវដំណើរការកម្មវិធី Nuwa ហើយបន្ទាប់ទៀតគឺយើងត្រូវបង្កើត project survey មួយឬក៏បើក project ដែលមានស្រាប់ដែលក្នុងករណីនេះខ្ញុំបានបង្កើត project មួយឈ្មោះថា line stake out ហើយដើម្បីអាចប្រើប្រាស់ project នេះបានគឺយើងត្រូវពិនិត្យមើលទៅលើ coordinate system របស់វាដែលយើង click នៅលើ current project ដើម្បីឲ្យប្រកាសថាប្រព័ន្ធនាមការរបស់វាត្រូវបានកំណត់ត្រឹមត្រូវតែក្នុងករណីនេះគឺខ្ញុំប្រើប្រាស់ប្រព័ន្ធនាមការ UTM zone 48N ហើយចំណែកដាតុងរបស់វាគឺតាម UGF 84ដូចបង្ហាញនៅលើនេះឃើញថាត្រឹមត្រូវហើយគឺយើងអាច click លើប៊ូតុងបែកបែកម្ដងទៀតបន្ទាប់ទៀតអ្នកទាំងអស់គ្នាអាចធ្វើការភ្ជាប់មកកាន់ម៉ាស៊ីន DGPS របស់យើងហើយរងចាំឲ្យវាទទួលបាន fix solution ហើយបើសិនម្នាក់អ្នកទាំងអស់មិនទាន់មានចំណុច point សម្រាប់យកមកធ្វើ line stake out ទេគឺយើងត្រូវធ្វើការ import វាដែលក្នុងករណីនេះបើសិនមកខ្ញុំចូលមកកាន់ point ពេលនោះអ្នកទាំងអស់គ្នានឹងឃើញថាខ្ញុំមាន point ចំនួន2ដែលមានលេខនាមការដូចបង្ហាញនៅលើនេះហើយខ្ញុំនឹងប្រើប្រាស់ point ទាំង2នេះជាឧទាហរណ៍នៅក្នុងការធ្វើ line stake out ដូច្នេះខ្ញុំនឹងគ្លិកលើប៊ូតុង back វិញបន្ទាប់ទៀតគឺយើងត្រូវចូលមកកាន់ survey គ្លិកនៅលើ line stake out រួចចុចនៅលើសញ្ញាទង់ជាតិហើយ click លើប៊ូតុង add នៅត្រង់ line type ខ្ញុំនឹងជ្រើសយកប្រភេទជា straight line ដែលយើងហៅថា line ហើយនៅត្រង់ method ខ្ញុំនឹងជ្រើសយក option 2-point form ហើយខ្ញុំនឹងធ្វើការផ្លាស់ប្ដូរ name របស់វាដល់ដាក់ឈ្មោះថា road line រួចចុចនៅលើ start point ហើយខ្ញុំនឹង select នៅលើ point ដែលមានឈ្មោះថា OD01 ជាចំណុចចាប់ផ្ដើមនៃបន្ទាត់របស់យើងចុចនៅលើ end pointហើយខ្ញុំនឹង select នៅលើ point ដែលមានឈ្មោះថា OD02 click នៅលើ select រួចចុចនៅលើប៊ូតុង OK ដើម្បីធ្វើការបង្កើត line នេះនៅពេលនេះអ្នកទាំងអស់គ្នានឹងឃើញថានៅត្រង់នេះគឺយើងនឹងមានឈ្មោះ line របស់យើងដែលត្រូវបានបង្កើតមុននេះដែលហៅថា road line ហើយប្រសិនបើយើងចង់ធ្វើការ stake out ទៅលើ line នេះគឺយើងត្រូវ select នៅលើឈ្មោះរបស់វាហើយ click លើប៊ូតុង select ខ្ញុំធ្វើការ zoom មកកាន់ចំណុចនេះនៅពេលដែលយើងធ្វើការ stake out line ដោយប្រើប្រាស់ option ដែលខ្ញុំបាន select មុននេះ
នៅពេលនោះកម្មវិធី Nuwa នឹងធ្វើការ stake out នៅលើ line ដែលយើងបានបង្កើតដោយវាធ្វើការចំណោទកែងចេញពីចំណុច DGPS របស់យើងមកកាន់ line ដែលយើងកំពុងតែ stake out ដោយបង្ហាញនៅលើផែនទីនេះហើយចំណុចដែលយើងត្រូវ stake out រកគឺតំណាងទៅរូបទង់ជាតិនេះប្រសិនបើអ្នកទាំងអស់គ្នាចង់ដឹងថាតើចំណុចទង់ជាតិនេះគឺវាមានចម្ងាយប៉ុន្មានចេញពីចំណុចចាប់ផ្ដើមរបស់យើងគឺយើងអាចធ្វើការពិនិត្យមើលបានដែលយើងធ្វើការផ្លាស់ប្ដូរ field ណាមួយឧទាហរណ៍នៅក្នុងករណីនេះខ្ញុំធ្វើការផ្លាស់ប្ដូរ field VRMH ដោយ select នៅលើវារួចជ្រើសរើសយក malពេលនោះវានឹងធ្វើការបង្ហាញចម្ងាយចេញពីចំណុចម៉ាល0របស់យើងដែលនៅក្នុងករណីនេះគឺមានចម្ងាយប្រមាណជា25ម៉ែត្រប្រសិនបើយើងចង់ធ្វើការផ្លាស់ប្ដូរ option line stake out របស់យើងគឺយើងត្រូវคลิกនៅលើសញ្ញាទង់ជាតិខាងលើនេះម្ដងទៀត select នៅលើឈ្មោះ line ដែលយើងចង់ធ្វើការផ្លាស់ប្ដូររួចคลิกនៅលើ detail ហើយនៅក្នុងករណីនេះខ្ញុំនឹង turn on option point online stake out ដែលនៅលើ option នេះអាចឲ្យយើងធ្វើការកំណត់ interval ឧទាហរណ៍នៅក្នុងករណីនេះខ្ញុំនឹងកំណត់វាស្មើទៅនឹង50បាទថាខ្ញុំធ្វើការ stake out ចំណុចនៅលើ line នេះរៀងរាល់50ម៉ែត្រមួយហើយចំណុច offset ខ្ញុំនឹងកំណត់ស្មើ0ដដែលហើយ click ប៊ូតុង OK click នៅលើ select ហើយខ្ញុំធ្វើការ zoom ចូលបន្តិចនៅពេលនេះអ្នកទាំងអស់គ្នានឹងឃើញថានៅត្រង់ target នេះគឺយើងមានពីលេខ0ដល់លេខ7តែលេខ0គឺជាចំណុចចាប់ផ្ដើមនៃបន្ទាត់ហើយបើសិនមកខ្ញុំ click លើប៊ូតុង next point ពេលនេះវានឹងធ្វើការ stake out មកកាន់ចំណុចបន្ទាត់ដែលមានចម្ងាយរបស់វាស្មើទៅនឹង50ម៉ែត្រចេញពីចំណុចចាប់ផ្ដើមហើយបើសិនមកខ្ញុំ click នៅលើ next point ម្ដងទៀតពេលនេះវាធ្វើការ stake out មកកាន់ចំណុចបន្ទាប់ទៀតដែលមានរយៈចម្ងាយស្មើទៅនឹង50ម៉ែត្រទៅមុខទៀតដូចគ្នាដែរចំពោះចំណុចទី3ទី4ទី5ទី6ហើយនិងទី7ដែលទី7នេះគឺជាចំណុចចុងនៃបន្ទាត់បន្ទាប់ទៀតយើងនឹងធ្វើការពិនិត្យមើលទៅលើការប្រើប្រាស់ offset ដោយខ្ញុំ click នៅលើប៊ូតុងរូបទង់ជាតិនេះselect លើឈ្មោះ line ដែលយើងចង់កែប្រែហើយ click លើ detail នៅក្នុងករណីនេះខ្ញុំនឹងកំណត់ offset របស់វាស្មើទៅនឹង20ម៉ែត្រហើយ click លើប៊ូតុង OK រួច click លើ select ធ្វើការ zoom ចូលមកកាន់ផែនទីរបស់យើងពេលនោះអ្នកទាំងអស់គ្នានឹងឃើញថាចំណុច stake out របស់យើងគឺមិនស្ថិតនៅលើបន្ទាត់ដើមនេះទេប៉ុន្តែវានឹងស្ថិតនៅលើ virtual line ដែលនុយវ៉ាបានបង្កើតហើយដែល virtual line នេះគឺមានចម្ងាយ20ម៉ែត្រនៅទិសខាងស្នាមនៃបន្ទាត់របស់យើងហើយនៅពេលដែលយើង click នៅលើ next point អ្នកទាំងនេះនឹងឃើញថាវានឹងធ្វើការ stake out ទៅកាន់ចំណុចបន្ទាប់ដែលមានរយៈចម្ងាយស្មើទៅនឹង50ម៉ែត្រចេញពីចំណុចដំបូងនេះហើយនឹងដូចគ្នាដែរចំពោះចំណុចបន្តបន្ទាប់ទៀតបើសិនមកយើងចង់បាន virtual line ដែលស្ថិតនៅផ្នែកខាងឆ្វេងនៃបន្ទាត់ដើមគឺយើងអាចធ្វើបានដោយយើង click លើប៊ូតុងរូបទង់ជាតិនេះ select នៅលើឈ្មោះ line របស់យើងចុចនៅលើ detail ហើយនៅត្រង់ offset គឺយើងត្រូវកំណត់តម្លៃអវិជ្ជមាននៃតាក់សញ្ញាដកនៅខាងមុខឧទាហរណ៍នៅក្នុងករណីនេះខ្ញុំកំណត់ស្មើនឹងដក20ម៉ែត្រហើយ click OK រួច click select ពេលនេះយើងនឹងឃើញថាវានឹងធ្វើការ stake out នៅលើ virtual line ដែលនៅទិសខាងឆ្វេងនៃបន្ទាត់របស់យើងយើងនឹងពិនិត្យមើលទៅលើ option ចុងក្រោយនៃ line stake out ដែលយើង click លើប៊ូតុងរូបទង់ជាតិនេះ select នៅលើឈ្មោះ line របស់យើងហើយ click detail នៅក្នុងករណីនេះខ្ញុំនឹងកំណត់ offset របស់វាស្មើទៅនឹង0ហើយខ្ញុំនឹងធ្វើការកំណត់ start mill limit របស់យើងស្មើទៅនឹង50ម៉ែត្រហើយ click ប៊ូតុង OK រួច click select ធ្វើការ zoom ចូលបន្តិចបើសិនបងប្អូនទាំងអស់គ្នាធ្វើការពិនិត្យមើលទៅលើ mall នេះអ្នកទាំងអស់គ្នានឹងឃើញថាទោះបីជាយើងនៅចំណុចចាប់ផ្ដើមនៃបន្ទាត់ក៏ដោយក៏ mall នេះគឺវាកំណត់ស្មើទៅនឹង50ម៉ែត្រដោយសារតែចំណុច milestone របស់វាគឺមានរយៈចម្ងាយស្មើទៅនឹង50ម៉ែត្រចេញពីចំណុចចាប់ផ្ដើមនៃបន្ទាត់របស់យើងហើយបើសិនមកខ្ញុំ click លើ next point ពេលនោះ mall របស់វានឹងបង្ហាញស្មើទៅនឹង100ម៉ែត្រហើយដូចគ្នាដែរចំពោះចំណុចបន្ទាប់ទៀតគឺស្មើទៅនឹង150ម៉ែត្រ200ម៉ែត្រ250ម៉ែត្រ300ម៉ែត្រ350ម៉ែត្រ382ម៉ែត្រ